កោសលវិច័យចេញមកទៀតហើយតាមពិតតៃម៉ូជួបរឿងចម្លែកបែបនេះនៅថ្ងៃទី26ប្រព័ន្ធផ្សព្វផ្សាយថៃបានរាយការណ៍ព្រមគ្នាថាអាញាធើបានប្រកាសជាផ្លូវការនៅលទ្ធផលធ្វើកោសលវិច័យរបស់តារាសម្ដែងតៃម៉ូនីដាឬក៏អ្នកខ្លះស្គាល់ថាតៃម៉ូបាត់ថារ័តធីតាដែលដំណឹងនេះកំពុងទទួលបានការចាប់អារម្មណ៍ខ្លាំងពីអ្នកគ្រប់គ្រងបាទតាមលោកថៃរ័តវិទ្យាស្ថានសាលជ្រាវកសលវិច័យបានបញ្ជាក់ថាមូលហេតុនៃការស្លាប់របស់តារាសម្ដែងតាំងម៉ូគឺថប់ដង្ហើមដោយសារលង់ទឹកមិនមានស្លាកស្នាមអ្វីលើខ្លួនប្រាណគួរឲ្យកត់សម្គាល់នោះទេក្រៅពីនោះក៏ប្រមូលខ្សាច់បានយ៉ាងច្រើនផងដែរដែលរកឃើញនៅក្នុងសូត្រដោយនាំទៅដល់ការធ្វើរោគវិនិច្ឆ័យថាតារាស្រីរូបនេះអាចលិចទៅបាត់ទន្លេអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺជួនរគ្រោះមានរបួសត្រង់ភ្លៅខាងឆ្វេងដោយនេះតំណែងជាសញ្ញាដែលបង្កដោយការប៉ះទង្គិចនឹងម៉ាស៊ីនទូកលើពីនេះទៅទៀតក៏មានការចែករំលែកព័ត៌មានអំពីបុណ្យសពរបស់តៃម៉ូនីដាបើយោងតាមប្រភពបានឲ្យដឹងថាពិធីបុណ្យសពនឹងធ្វើឡើងនៅថ្ងៃទី14ខែមិនិនាឆ្នាំ2022ខាងមុខចំណែកឯមហាជនដែលចង់លាជូនដំណើរលើកចុងក្រោយត្រូវបានគេរំពឹងថានឹងប្រព្រឹត្តទៅនៅថ្ងៃទី11 12និង13ខែមិនិនានៅ Church of Joy ទីក្រុងបាងកកមឈូសរបស់តារាស្រីរូបនេះនឹងត្រូវបូជានៅថ្ងៃទី14ខែមិនិនានៅវិហាររ៉ាំងស៊ីត Methodist ខេត្តផាធុមធានីដែលជាទីតាំងដូចគ្នានឹងពិធីបុណ្យសពឪពុករបស់តារាស្រីរូបនេះដូចគ្នាដែរចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា